តភាកមិននឹងដាច់ពេញ memory ឡើយលុបបានខ្លះហើយតោះណាឌីមកមកប្រាប់ទៀតមើលថាគេបេះព្រីងមិនដំបូងគេធ្វើអី ដំបូងគេគេរុញគេគេរុញ រុនអបាក់បាត់ អឺអីរួចតោះពេលយើងរុនហើយធ្វើម៉េចទៀត យើងរុញយើងរុញទៅចា អឺរុនធ្វើចឹងហ្នឹងហើយហើយរួចយើងយកព្រីងមិនទៅ យើងយកព្រីងលើនេះ លើហ្នឹងហ៎ដល់ពេលយើងរុនទៅព្រីងធ្លាក់នៅហ្នឹងណោះ ហើយ អឺហើយរួចយើងយកទៅ okay នេះព្រីងអ្នកបងប្អូនមើលផ្លែច្រើនណាថតចេះបណ្ដឹងមកខ្ញុំ zoom in តិចមើលទុំទុំល្អតែបេះពីរបីកច្រែងនេះនៅសល់ច្រើនទៀតនេះទុំដាបដានេះច្រើនពេញដើមហ៎ដើមតូចទេតែ ក្រងឯងបងប្អូន ព្រីងនេះធំព្រីងធំធំមិនដូចព្រីងនៅស្រុកស្រែយើងបងប្អូនបែបលក្ខណៈព្រីងព្រីងព្រីងក្របីទាយមើលថានឹងព្រីងក្របីជឿអត់ ព្រីងក្បី ជឿអត់មីងថានឹងព្រីងក្របី ជឿ វាធំដូចក្របីឯណោះចាំទៅសួរអ៊ីអ៊ីនៅក្នុងឯងថានឹងព្រីងអីគេយ៉ាតោះទៅសួរគាត់មើលត្រូវអត់អូនេះអ៊ីអ៊ីអូមានក្រងទៀតនេះ វ៉ាឡើង អូនេះនៅខៀវអាចុះចុះយ៉ាត់ធ្លាក់ okay នេះណាឌី អសូវ អសអូអឺធ្លាក់បាត់កុំរះកុំរះកុំរះធ្លាក់អី អើម៉ែ នៅមីវិញមានច្រើនទៀតណានេះទេសភាពក្រោយផ្ទះមាននឹងដូងមាននឹងល្ហុងអីតែបេះហើយអត់ទេអត់ស្អាតទេតោះនៅស៊ុំវិញហ្នឹងព្រីងព្រីងឲ្យឈ្មោះអីបងប្អូនដឹងហីបងប្អូនថែដឹងហីថាព្រីងឈ្មោះអីកុំឲ្យវីដេអូនេះយូរអញ្ចឹងសុំបិទឆាកបិទវីដេអូត្រឹមហ្នឹងណាឌីលាបងប្អូនមួយមកលាបងប្អូនមួយ នេះនេះនេះគ្រប់លាបងប្អូនមួយនៅក្នុងកាមេរ៉ាជម្រាបលាមួយបាត់ទេណាជម្រាបលាមើលមុខផងមើលមុខបងប្អូនផងនេះដងទៀតដងទៀតជម្រាបលាដងទៀតណា លាបងប្អូន okay.